បាទបងប្អូននេះគឺជាល្បែងប្រជាប្រិយខ្មែរគឺល្បែងលាក់កន្សែងបាទល្បែងលាក់កន្សែងនេះគឺទី1យើងត្រូវមានអ្នកកាន់កន្សែងហ្នឹងដើរជុំពីស្រែកលាក់កន្សែងមកខាងកាញ់អូឡងអូឡងអញ្ចឹងនៅពេលដែលអ្នកដែលតើហ្នឹងគាត់ទម្លាក់ចំអ្នកណាក្រោយអ្នកណាម្នាក់អញ្ចឹងអ្នកដែលគេទម្លាក់នឹងត្រូវយកកន្សែងនឹងទៅដេញវាយអ្នកដែលនៅបន្ទាប់នៅអង្គុយបន្ទាប់អញ្ចឹងអ្នកអង្គុយបន្ទាប់នឹងបើដឹងខ្លួនតឹងតន់ត្រូវស៊ីនំផាច់របស់គេរបស់អ្នកគេកែគេទម្លាក់ហើយហីណាអញ្ចឹងត្រូវរត់មកជុំហើយត្រូវមកចូលមកចូលកន្លែងអង្គុយវិញអានឹងបានគេជប់វាយអញ្ចឹងអ្នកដែលកាន់កន្សែងនឹងត្រូវដើរជុំវិញទៅលាក់ឲ្យគេបន្តលាក់ឲ្យគេបន្តទៀតអញ្ចឹងណាលាក់ឲ្យអ្នកផ្សេងៗទៀតអញ្ចឹងទៅលាក់ឲ្យទៅលាក់ចំអ្នកណាអ្នកនឹងត្រូវវាយអ្នកបន្ទាប់ហើយអ្នកបន្ទាប់នឹងបើអត់ប្រយ័ត្នត្រូវស៊ីនំផាច់របស់គេឲ្យចាអញ្ចឹងលេងសម្រាប់ប្រុសប្រុសស្រីស្រីធំធំអានឹងគេឆ្លោះគ្នាប្រុសស្រីប្រុសស្រីអញ្ចឹងណានេះយើងអត់មាននេះខាងយើងលេងតែក្មេងៗអញ្ចឹងហើយពោលថាការចំនួននៅខ្ញុំលេងនៅតុខ្ញុំលេងនៅកំឡោះអានឹងដាក់ស្រីប្រុសស្រីប្រុសអញ្ចឹងនៅពេលដែលមានតែប្រុសគាត់បានកសែងនឹងហើយគឺមិនងាយឲ្យខាងស្រីទេតែគេតែមានអ្នកលំអៀងទៅទម្លាក់ឲ្យខាងស្រីបានខាងស្រីបានកាន់កន្សែងហ្នឹងអញ្ចឹងបើសិនជាបានខាងប្រុសហើយឬក៏បានខាងស្រីហើយគឺខាងស្រីខាងប្រុសហ្នឹងគេទម្លាក់ឲ្យខាងប្រុសនេះគេខាងស្រីគេទម្លាក់ឲ្យខាងស្រីនេះគេហ្នឹងឯងអញ្ចឹងគឺអូនហៅថាទម្លាក់ទៅខាងប្រុសគឺខាងប្រុសដេញវាយស្រីខាងស្រីស្រីរហូតគឺមិនងាយឲ្យមិនងាយទម្លាក់ឲ្យស្រីស្រីទីទេអញ្ចឹងណាបើណាឬថាដល់សារពេកខ្លះមានអ្នកលំអៀងទៅឃើញថាកាន់យូរពេកអញ្ចឹងទៅក៏ទម្លាក់ឲ្យខាងស្រីខ្លះអញ្ចឹងទៅបើណាភាគច្រើនគឺលំអៀងហើយគឺខាងប្រុសគឺទម្លាក់ឲ្យប្រុសដើម្បីវាយស្រីស្រីអញ្ចឹងណាបាទហើយគឺជាល្បែងប្រជាប្រិយខ្មែរដែលលេងទៅនៅពេលដែលយើងលេងគឺសប្បាយណាស់គឺមានការសប្បាយហើយសើចកាកាយពេលលេងហើយគឺល្បែងប្រជាប្រិយខ្មែរទាំងអស់គឺពេលលេងទៅគឺសប្បាយធ្វើឲ្យថាអារម្មណ៍សប្បាយមែនតើអញ្ចឹងបើសិនជាយើងនាំគ្នាលេងទាំងអស់គ្នាគឺសប្បាយណាស់បាទល្បែងប្រជាប្រិយខ្មែរណាបាទសម្រាប់ធំធំគឺសុបាយ